អូកាត់យើងគោបាយភីច្រិនក្បាលវាគេហៅថាមុខក្ពើមុខក្ពើហ្នឹងគឺរៀងកប៉ែតកប៉ែតវាចិញមករៀងកប៉ែតកប៉ែតហើយបោកអត់សើខ្ពស់ទេហើយគុតក្រួយរៀងស្វាត់ណាវាខកគ្រីโกកាត់យើងគោកាត់យើងគឺវាមានបោកណាមានបោកហើយគុតក្រួយវារៀងបាស់បាស់ហើយអាជើងក្រួយវាហ្នឹងខ្ពស់ណារៀងខ្ពស់ខ្ពស់ហើយកពស់របស់គោកាត់គឺមានកពស់ចាប់ពី1.25ឡើងទៅ1.3 បកទង30 35មិនហ្នឹងគឺគឺអស់ហើយបាទចូលដល់1.40ឡើងពីច្រើនច្រើនដើរឆ្អឹងគោតលេណាអញ្ចឹងមិនបានយើងដឹងថាគោកាត់វិញគោបាយហ្នឹងដោយសារពេលខ្ញុំចិញ្ចឹមគោហ្នឹងគេហៅថាគោកាត់គោកាត់តែដល់ពេលបើសួរថាមិនបានគេហៅគោកាត់អាហ្នឹងមិនដឹងថាគេហៅមកពីណាទេបើវាចេះចិញ្ចឹមគោគេហៅអញ្ចឹងហើយបាទអញ្ចឹងយើងមិនបាច់ចាំទៅកត់ប្រចាំណាវិញឆ្ងាយឲ្យ សុំបិទរបៀបហៅហ្នឹងក៏យើងពិបាកដែរអ្វីដែលយើងត្រូវសំខាន់ត្រូវការកឹតគូឲ្យបានខ្លីឲ្យបានវែងហើយច្បាស់លាស់ណាគេថាកឹតមុនគូអញ្ចឹងបងប្អូនអាចកឹតរឿងងាយងាយសិនទៅណាអឺឥឡូវយើងត្រឡប់មកមើលមេបាយម្ដងទៀតបាទរួយពុះវាពុះវាកបោងខ្លាំងកបោងខ ពីគោយើងគោកាត់ពិច្រនអ ндай មានពុះកប៉ោមប៉ោមកពីងពីងហែបងបងអត់ដែរកម្រមានណាហើយនិយាយរឹមពូជវាអញ្ចឹងហ្មងអានេះអឺលក្ខណៈយើងអាចនិយាយបានថាគោកាត់គឺវានៅចន្លោះកដាលវានៅចន្លោះកដាលវាតូចជាងគោតលេប៉ុន្តែវាធំជាងគោកាត់ខ្មៃយើងបាទអានេះបើគោ គោខ so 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 ាងញោមគោខាងកំពង់ចាមគោបាយខាងកំពង់ចាមគឺហូរគ្រៀងមិនមែនតូចខ្លាំងទេបងប្អូនគេគេខ្លះគេថាអូឲ្យទៅគោបាយ set ថាក្ពស់ក្រុមក្ក Pflou ពីដីក្រុមក្ Pflou ពីដីតាមពិតមិនមែនគោគោវាតាមវាតាមអ្នកស្រុកលឿចំឬក៏ខាងខាងស្រុកដីដីក្រុមនេះគេចំអញ្ចឹងទៅវាធំទំហំហ្នឹងវាខុសគ្នាបាទហើយរបៀបសម្꿘បងប្អូនអាចមើល ម៉េចបានម៉ានដំបងយើងមើលទៅលើកពស់វាបន្ទាប់មកយើងមើលទៅលើមុខកោមុខកោហើយយើងមើលទៅលើបោកហើយនឹងកប៉េះគូតវាខាងក្រោយនេះគេហៅតែគៀកវាហ្នឹងបាទហើយទី4ហ្នឹងគឺបងប្អូនត្រូវតែមើលលើឆ្អឹងវាដែរណាឆ្អឹងតាតាគូវាអឺខ្លះវាគូកាត់ដែរប៉ុន្តែវាមិនទាន់ធំអស់បងប្អូនឃើញថាអូតិចតិចបងប្រាប់អញ្ចឹងឲ្យទៅទៅវាស់កពស់គូក្រោម125សតគូបាយទៅបាទមែនទេ អញ្ចឹងយើងមើលថាគោនឹងអឺវាវាក្មេងវានៅទូជវានៅធំទៀតអត់ហើយរបៀបក្នុងការដឹងថាគោនឹងនៅធំឬក៏លែងធំហើយបងប្អូនត្រូវទៅហែកថ្មិញវាមើលណាតែថាមកហែកថ្មិញឲ្យគោមើលឲ្យគេមើលតិចអញ្ចឹងមានបងមានបងប្អូនខ្លះគាត់ អត់ដឹងថាអូចង់ដឹងថាគោនៅធំឬក៏អត់ធំហ្នឹងមិនដឹងគេមើលម៉េចហើយចេះតែលឺគេថាកាច់ថ្មិញ2កាច់ថ្មិញ3អីហ្នឹងអាហ្នឹងគេគេមើលបែបណាបានបានដឹងថាគោហ្នឹងកាច់ថ្មិញប្រមាណអីប្រមាណហើយក្នុងណីហ្មិចបានគេដឹងថាកាច់ថ្មិញ1ហ្នឹងវាហ្មិចកាច់ថ្មិញ2ហ្នឹងវាហ្មិចនេះឥឡូវកាច់ថ្មិញឲ្យគេមើលមែនតែកាច់ថ្មិញឯងហាយថ្មិញឲ្យគេមើលតិចថ្មិញហ្នឹងអ អឺចាំហែកមីនោះក៏បានណាស់ដាច់ដាច់ខ្សែឬយកខ្សែចងសាមហើយខ្សែឡើងពុកហើយអញ្ចឹងបងប្អូនទាំងអស់គ្នាបាទកោតសម្គាល់ផងថាគោគោល្បោតថ្មញលើហ្នឹងបាទមិនមិនគោល្បោតថ្មត្រមឯងដូចតែថេអីល្បោតថ្មញលើនោះថ្មញនេះសម្បោតថ្មញលើអូចាស់ហើយអញ្ចឹងមេគោវាដូចមនុស្សដែរបងប្អូនកាលណាដល់វាកាច់ថ្មញគឺ ໂຄນັງວິຈັບດຳແຫຼງລູດກະປູຫຼែងຫຼែងຖົ້ມແມະເບື້ອງເມືອງເຈິງກະຖ້າກាច់ຖྨຶງອ່າເກດດອສຖྨຶງຕວົນໃຫ້ຈັບດຳອອກກະປູຫັ້ນນະບາຕອບມາຕີດ កាច់ថ្មិញហ្នឹងចាប់ដ้ามចាស់ហើយគោដូចគ្នាបងប្អូនណាពេលដែលវាកាច់ថ្មិញអឺព្រៃទៅចូលថ្មិញស្រុកហ្នឹងអញ្ចឹងកាលណាមេគោចាប់ដ้ามដាក់បាបាននៅចន្លោះពីគោកាច់ថ្មិញមួយថ្មិញពីរហ្នឹងគឺយើងអាចដាក់បាបានហើយហើយកាច់ហ្នឹងកាច់ម៉េចបងប្អូនអាចតាមដាននៅវីដេអូក្រោយៗទៀតខ្ញុំនឹងធ្វើវីដេអូអារឿងមើលថ្មិញគោហ្នឹងឲ្យបងប្អូនមើលប៉ុន្តែឥឡូវយើងនិយាយតែពីការប្រៀបធៀបរវាងគោបាយនិងគោកាត់សិនណា អានឹងឯចំណុចទី4ខ្ញុំបាននិយាយប្រាប់ជូនបងប្អូនហើយហើយបងប្អូនកោតសម្គាល់គឺគឺអាចកោតសម្គាល់ទៅពីចំណុចហ្នឹងហើយមើលទៅវារៀងទូទூចហើយអត់សូវស្អាតទេគោបាយយើងប៉ុន្តែបើអ្នកចេះមើលរបៀបគោបាយវាធ្លាប់ចម្ំគោបាយគ្រាន់តែគេក្រឡេកមើលទៅគេដឹងថាគោនឹងស្អាតស្អាតជាងគោពូជគេហើយហើយគឺយើងគំយកគោខ្មាយយើងទៅប្រៀបធៀបមួយប្រាំម៉ាត់យកយកគោបាយទៅប្រៀបធៀបមួយគោកាត់គឺអត់ ប្រៀបធៀបគ្នាអត់ត្រូវទេវៃគ្នាអឺប្រៀបអត់ស្មើអត់អីទេអញ្ចឹងយើងកុំប្រៀបធៀបយើងនិយាយឲ្យដាច់ដាច់តោះឥឡូវយើងមកមើលមេកោបាយប្រភេទនេះគឺវាស្អាតហើយបងប្អូនអឺតម្រងវាស្អាតដោយសារតែទីមួយក្បាលវាវាអត់កបិតណាក្បាលវាអត់កបិតបងប្អូនឃើញហ៎មើលលើក្បាលកោឲ្យខ្ពស់តិចមើលកុំឲ្យវាស៊ីនេះឃើញហ៎បងប្អូនមើលទៅឃើញក្បាលវាអត់កបិតដោយគើពហ៎បាទអាហ្នឹងគឺយើងបានន័យថាកោហ្នឹងមានចំណុចល្អមួយហ៎ ມັນយើងនិយាយពីចំណុចថាគោបាយវាមិនម៉េចឥឡូវយើងនិយាយពីចំណុចល្អរបស់គោសិនទីមួយបងប្អូនត្រូវមើលក្បាលបាទក្បាលវាអត់មានកពិតទេបន្ទាប់មកទៀតបងប្អូនត្រូវតែចេះមើលថ្មគោដូចខ្ញុំបានជម្រាបជូនខាងលើហ្នឹងថាវាចាស់ឬនៅវានៅធំបតតហាញ់អត់មើលថ្មហើយបន្ទាប់មកទៀតបងប្អូនអាចមើលទៅលើស្នែងហ្នឹងហើយគោគោដែលយើងអាច ចឹងថាគោនឹងវាធ្លាប់កូនប្រមាណដងគេមើលលើកលក្ខស្នែងណាកលក្ខស្នែងមកកម្មគឺបានន័យថាវាធ្លាប់កើតកូនម្ដងអាហ្នឹងបើគោលេងស្នែងខ្លះ អឺវាលេងខ្ពស់ខ្ពស់ហើយប៉ុន្តែអឺຕຶບតែកន្ទុយមួយហ្នឹងគេឲ្យកន្ទុយមួយគឺកូនមួយហ៎បងប្អូនអញ្ចឹងបងប្អូនអាចសម្꽽តាមខ្ញុំជំរាបជូនហ្នឹងទៅហើយគ្មានសភៅគ្មានកណ្ដាយទេអានេះគឺជាការកត់សម្ពល់នៅនៅក្នុងក្រោលរបស់ខ្ញុំខ្ញុំតាមដានមើលទៅគឺវាអញ្ចឹងពិតមែនណាហើយបើបងប្អូនចង់ច្បាស់ចាញ់ពីសភៅហើយសួរថា ឯកសារយងតាមណាគឺបងប្អូនចិញ្ចឹមទៅដឹងហើយបាទមិនបាច់ចាំមានយងទេដោយសារតើការចិញ្ចឹមសัตว์ការចិញ្ចឹមគោវាមិនដូចយើងគួយសរសេរកូតឬក៏យើងធ្វើ business plan ទៅលើគម្រោងអាជីវកម្មអីមួយទេអញ្ចឹងយើងត្រូវឯកសារយងនេះយងពីណាមកអីពីណាមកបាទឬក៏យើងចូលនៅក្នុងគេហៅថាខាងខាងរដ្ឋបាលណាបាទខាងអ្នកធ្វើរដ្ឋបាលគេមានយងតាមអីតាមអីអញ្ចឹងណា បាទអញ្ចឹងគោគាត់មានយងទេបងប្អូនមើលតាមហ្នឹងចောင်းដាក់ទៅមុខទេຖືຖືអីធ្វើទេចាំចាំពេលមកស្តូសទៀតចាំមកចូលវិញតោះបងប្អូនអាចមើលមើលធรือធรือសិនណាបាទបន្ទាប់មកទៀតបងប្អូនត្រូវមើលទៅលើបោកណាគោមានបោកអត់គោខ្លះខ្នងវារៀបស្មើចេះខ្នងជាមួយនឹងបោកហ្នឹងគឺអត់មានទេគោនេះវាអត់ស្ូវមានបោកទេដោយសារគោបាយប្រភេទគោបាយបោកអត់ខ្ពស់ទេ ទៀតๆបាទតែក៏មានមេ class ស្អាតដែរបងប្អូនណាហើយបន្តពីយើងមើលបោកហើយបងប្អូនអាចមើលសបកពស់វាហើយសបកពស់ហ្នឹងយើងដឹងកន្លែងណាថាសបកពស់បងប្អូនណាឃើញសបកសัตว์ហ៎សបកសัตว์វិញរៀងក Đ ៅក Đ ៅក៏រៀងធំហ្នឹងគេហៅថាសបកវាមានសបកហ្នឹងបានន័យថាពស់វាមានមានសត្វសម្រាប់អឺឲ្យកូនពស់កូនកោមកវាបានល្អបាត់ស្លែងវាបានវាបានល្អ ដល់ពេលអញ្ចឹងទៅគេចង់បានមេរៀងសបកពស់ដើម្បីកូនកោបានល្អល្អហើយវាដាក់បារវាឆាប់ជាប់វានិយាយទៅកូនសបកពស់គឺកូនភីច្រើនវាកាត់ទៅបារផងហើយតម្រងដែរដែរមេសបកពស់ដែរយើងអាចសមកសង្កត់សម្កល់ថាមេកោនឹងឲ្យកូនឬមិនឲ្យកូននឹងភីច្រើននៅខាងខ្ញុំគេមើលលើសបកពស់បន្ទាប់មកគេមើលលើតាគៀវវាតាគៀវវាតាគៀវច្រងអត់គេហៅតាគៀកការ៉េណា តគៀកការ៉េហ្នឹងគឺវាស្មៅច្រងអញ្ចឹងកូបាយយើងវាអត់ដែរកម្រមានតគៀកការ៉េហ៎បងប្អូនវាច្រ vnd ស្្វាត់ស្្វាត់គូតណាបាទអញ្ចឹងបានវាជាប្រភេទកូបាយប៉ុន្តែបងប្អូនអាចមើលអាងតគៀកវាណាអាងតគៀកអាស្ស្រ័យដែលថតឲ្យបងប្អូនមើលកន្លែងហ្នឹងបើណាអានេះវាសັດវាទូទៅទេអញ្ចឹងបងប្អូនអាចមើលអាងតគៀកកូវាមានគូតខ្មៅហើយនិងគូតក្រហមឬក៏ផ្សេងផ្សេងទៀតតាមបងប្អូនឃើញអញ្ចឹងណាអញ្ចឹងគូត ខ្មៅពីច្រើនគឺជាមេគោដែលឲ្យកូនបងបងប្អូនចំណាំមើលទៅគោដែលឲ្យកូនទីមួយវាមានសំបុកពោះនេះសំបុកពោះវាបានសំបុកពោះបន្ទាប់មកទៀតគឺវាបានតꯨកតꯨកកូរ៉េគេហៅតꯨកបួនច្រងស្មើច្រងហើយมันតូចពេកក៏មិនធំពេកគោនៅពេលដែលតꯨកតូចពេកកូនកើតមកវាបបាក់ដល់ម្ចាស់ហើយគោនៅពេលដែលតꯨកធំពេកពេលដែលវារៀបកើតកូនហ្នឹងគឺវាអាចនឹងធ្លាក់ស្បូន បាទអញ្ចឹងគេយកមកល្មមបងប្អូនអាចមើលទៅថាមកល្មមហ្នឹងយ៉ាងម៉េចបងប្អូនទាល់តែកាត់សម្គាល់មេគោ1 1 1 1បើមិនយើឲ្យប្រាប់មើវីដេអូហ្នឹងឲ្យចេះអស់អញ្ចឹងគេគ្រប់គ្នាគេចេះដ่าមើគោទិញគោអស់ហើយអញ្ចឹងបងប្អូនអាចមើលទៅតាមហ្នឹងណាអានេះខ្ញុំប្រាប់ទូធោះហើយ អើតម្រងគេមើលតបីហ្នឹងឯងដឹងថាគោវាឲ្យកូនឬមិនឲ្យកូនបន្ទាប់មកទៀតនៅពេលដែលមេគោហ្នឹងវាឲ្យកូនល្អហើយយើងត្រូវមើលកន្លែងណាបន្ទាប់ពីមេគោហ្នឹងយើងត្រូវចិញ្ចឹមយកកូនហ្នឹងគឺយើងមើលផ្លែដោះណាបងប្អូនអញ្ចឹងបងប្អូនត្រូវមើលផ្លែដោះវាថាផ្លែដោះវាទី1គោនៅពេលដែលចិញ្ចឹមទូទៅគឺយកផ្លែដោះ4អញ្ចឹងបើសិនជាវាខុសពី4បានន័យថានៅសពភូមិខ្លះគេអត់យោឯងអត់យោហ្នឹងបានន័យថាម៉េច អ្នកដែលចំគោមានដោះលើសពី4បានន័យថាគោដែលយើងត្រូវចំហ្នឹងគឺគេអាចឲ្យលូកឯងនេះគឺយើងគិតលើជំនឿ50 50បានន័យថាគោដោះលើសពី4គឺគេឲ្យយើងຕົកនៅក្នុងក្រោលរបស់យើងអញ្ចឹងយើងជាអ្នកចំជាអ្នកមើលថែគោទៅពេល អឺទិញគោមកសម្រាប់តែវាដោះ5ដោះ6ដោះ7អីចឹងទៅយើងលូអត់បានអញ្ចឹងយើងកុំយកវិចូលអីណាយើងកុំយកវិចូលអីពីព្រោះថាហ្នឹងអឺវាអាប់រីស័យបើនិយាយពីជំនាន់ចាស់ចាស់ពីដើមប៉ុន្តែមកសម័យឥឡូវគឺអត់មានបញ្ហាទេបងប្អូនដោយសារតែខ្ញុំខ្ញុំធ្លាប់មានជំនឿតើលឿននឹងដល់ដែរប៉ុន្តែខ្ញុំដាក់មេគោនៅក្នុងក្រោលខ្ញុំដោះ7 16 17បណ្ណែអត់មានបញ្ហាទៅលើការអ apuris ័យគឺមានតែជួយពួកអានេះចាស់ចាស់ពីដើមគាត់ចង់បានន័យថាគោក្រលយើងនៅពេលដែលកើតមកលឺដោះ5 16ឯហ្នឹងគឺគេឲ្យទុកក្នុងក្រលអាហ្នឹងគឺជាគោដែលរហូតមកម្ចាស់អញ្ចឹងអ្នកដែលទិញបានគោដោះ5ដោះ6ហ្នឹងគឺជាគោដែលរហូតដោយថាជានំសំនាងដល់ម្ចាស់ប៉ុន្តែបងប្អូនទិញហើយគឺมันអាចលក់ទៅវិញបានទេ ព្រោះគេអឺព្រោះក្បួនគឺអត់ឲ្យត្រូវលួកោដោះ5ដោះ6ហ្នឹងទេព្រោះការណាដែលយើងលួកោក្រលដែលមានដោះ5ដោះ6ហ្នឹង17ហ្នឹងឲ្យតគេបានន័យថាយើងដូចឲ្យត្រាប់តគេចឹងអាហ្នឹងគឺជាជំនឿក្នុងក្នុងការចិញ្ចឹមគោពីចាស់កន្លងមកណាហើយនៅក្នុងនោះដែរក៏មានការមើលកាយដែរវាមានបកជុំវាមានអីឆ្វែលលើអាខ ខោះលើធម្មតាជិះខ្ញុំអាចប្រាប់បងប្អូនបានធូរធួសណាបើណាខ្ញុំមិនឱ្យបងប្អូនទៅមើលគោធូតផលិតអឺទាំងស្រង់ហ្មងឱ្យបងប្អូនអឺធម្មតាគោទូទៅខ្ញុំនិយាយពីគោទូទៅគោទូទៅគឺកាហើយកាហើយខ្នងចំកាណាខ្នងនេះណាបាទអញ្ចឹងគោខ្លះទៀតវាមានកាហើយនៅលើបោកនេះ ກະយ៉ៅនៅលើបោកហ្នឹងអញ្ចឹងចាស់ចាស់ពីមុនគាត់អត់ចង់ចិញ្ចឹមអាគោដែលវាមានកយ៉ៅខុសពីយើងទូទៅដូចមនុស្សយើងអញ្ចឹងមានកយ៉ៅមួយគេសម្គាល់ថាប្រពន្ធវាតែមួយដល់ពេលគោកយ៉ៅពីរវាសម្គាល់ថាថ្ងៃក្រោយទៅវាបានប្រពន្ធពីរអញ្ចឹងទៅចាស់ចាស់គេអត់ចង់យកបណ្ដៃមកសម័យនេះមិនបាច់កឹតទេបងប្អូនមិនបាច់កឹតអីណងទេកឹតតែរឿងថាគោល្អឲ្យมันល្អតោះ ប៉ុន្តែបងប្អូនយកចំណុចខ្ញុំនិយាយប្រាប់ជូនបងប្អូនធូរធួរយកទៅមើលខ្លួនឯងទៅថ្ងៃក្រោយយើងអាចសិក្សាចំណុចដែលខ្ញុំប្រាប់នឹងឲ្យច្បាស់ចំណុចដែលច្បាស់ច្បាស់ខ្លួនឯងតោះឥឡូវយើងបន្តទៅយើងមើលផ្លែដោះខ្ញុំនិយាយពីចំនួនផ្លែដោះសិនបាទផ្លែដោះ4ផ្លែដោះ5ហ្នឹងខ្ញុំនិយាយប្រាប់ណាអញ្ចឹងបងប្អូនអាចមើលគោដែលវាទឹកដោះល្អគឺជាគោដែលមានផ្លែដោះរៀងវែងវែងណា វែងៗនឹងអាចអឺអាចលើសពី5សង់ទីម៉ែត្របងប្អូនបាទគេហៅ5សង់ទីម៉ែត្របងប្អូនរបស់ខ្មែរយើងគេហៅ5ហ៊ុន5ហ៊ុនហ្នឹងបាទលើសពី5ហ៊ុនចូល6 7ហ៊ុនឬក៏6ហ្នឹងឲ្យតែមានលេខ6លេខ9ហ្នឹងគឺល្អហេស្រដៅប្រពៃគោដែរដែរល្អហើយហើយអឺអាក្កសោមដោះវាបងប្អូនស្គាល់ក្កសោមដោះហែក្កសោមដោះវាហ្នឹងបានន័យថាអានេះបងប្អូនឃើញណា នៅលើផ្្លាយដោះហ្នឹងវាមានអាសបុកធុំនេះនេះកលែងលើហ្នឹងហ្នឹងគេហៅថាក្កោសោមដោះវាអញ្ចឹងអាក្កោសោមដោះហ្នឹងគឺយើងធ្លាក់ឲ្យវាធុំធ្វើម៉េចឲ្យយើងធុំហៀងធុំឲ្យផ្្លាយដោះយើងធុំទៀតអាហ្នឹងគឺកូនកូនវាបើទៅវាវាឆាប់ធុំណាកូនវាបើវាឆាប់ធុំឲ្យគោដែលវាមានក្កោសោមដោះធុំឲ្យផ្្លាយដោះវាហៀងវែងវែងហើយធុំយើងធុំធុំហ៎បងប្អូនអាហ្នឹងគឺបានន័យថា នោះនឹងយើងចាំទៅយើងអត់ភ័យថាថ្ងៃក្រោយទៅខ្លាចចំគោមេណាដែលវាអត់ទឹកដោះឲ្យកូនបើវាមានអញ្ចឹងទៅខ្ញុំនិយាយករណីធូរធូរឲ្យបងប្អូនបានដឹងអញ្ចឹងបងប្អូនត្រូវមើលកសោមដោះហ្នឹងហើយបងប្អូនដូចមេក្មុំអីបងប្អូនមើលដឹងឯងមេក្មុំវាមានមេក្មុំខ្លះខាងក្រោមហ្នឹងអត់ទាន់មានទេរសាក្មុំវាអត់មានកសោមទេវាមានជាប់ជាមួយនឹងអឺ កោមពស់វានឹងហ្មងដល់ពេលអញ្ចឹងទៅបងប្អូនអាចមើលទៅថាតម្រងកសាមវានឹងថ្ងៃក្រោយទៅវាហីធំមកអត់ហើយកូនដល់ពេលវាអត់តាន់កើតកូនណាវាអត់តាន់និយាយរួមទៅមុនពេលដែលវាកើតកូននឹង3ថ្ងៃទៅ4ថ្ងៃគឺកសាមដោះនឹងចាប់ដើមឡើងដោយសារមានទឹកដោះ បាទឡើងធំហើយផ្លែដោះហ្នឹងចាប់ដើមប៉ောင်းខ្លាំងដោយសារទឹកដោះច្រើនអញ្ចឹងទៅពេលដែលកូនវាកើតមកគឺវាមានទឹកដោះឲ្យកូនបើហ្មងហើយវាដូចនឹងមនុស្សយើងដែរមនុស្សយើងអ្នកមានក្ដលនៅក្នុងពោះភីចិនគឺអត់អត់ទាន់មានឡើងឡើងដើមទ្រូងឡើងអីទេមុនពេលដែលគាត់សម្រាលកូនណាបើនៅពេលគាត់សម្រាលកូនរួចអីគឺចាប់ដើមឡើងដល់ពេលគេសួរថាមានទឹកដោះ ទឹកដោះចេញនៅឯនៅឲ្យកូនអឹមទឹកដោះដបងឯហ្នឹងបាទដូចគ្នាព្រោះគោវា9ខែ10ថ្ងៃដូចមនុស្សដែរហ្នឹងហើយបងប្អូនអានេះជាចំណុចធัวធัวដែលខ្ញុំនិយាយប្រាប់ជូនបងប្អូនហើយយើងតមកខាងក្រោមហ្នឹងទៀតអញ្ចឹងបងប្អូនបើសិនជាយើងជាអ្នកចេះមើលគោនៅពេលដែលវាចាប់ដើមផើម5ខែ6ខែគឺវាចាប់ដើមមានទ្វារសៃពោះណាហើយមេគោនេះវាវាកាត់កូនហើយឯអញ្ចឹងសរសៃពោះគឺអត់ទាន់បាត់ទេ នេ acá, ះអាសរសៃពស់កលែងក្រមពស់វានេះអញ្ចឹងបងប្អូនអានេះសម្កតសម្កល់ហ្នឹងវារៀងច្រើនតិចមែនប៉ុន្តែបងបងបងប្អូនអាចមើលតាមនឹងសិនណាបាទអញ្ចឹងវាមានសរសៃពស់ក៏គេអាចមើលដឹងថាគោហ្នឹងវាធ្លាប់ផើមឬក៏វាធ្លាប់មានកូនបាទហើយបងប្អូនទាំងអស់គ្នាយើងយើងមើលតម្រងគោមបន្តពីហ្នឹងទៀតគឺគេមើលផ្សិតណាមើលផ្សិតឬក៏មើលផ្ចិតគោដែលស្អាតគឺគោមានផ្ចិតណា អោយគោដែលស្អាតដែលសង្គលថាគូនឹងស្អាតធំងគឺគោដែលមានរੂករាងដោយគោឈ្មោលបងប្អូនចំណាំមើលបាទមេគោមេគោគោមេទូទៅគឺវាអត់តែវាអត់ស្ូវមានគោណាធ្លាក់ផ្សិតទេគោធ្លាក់ផ្សិតហ្នឹងឃើញណាពូខန်းក្រមវិញគឺតេលុញហើយអាឈ្មោលគឺវាមានពងបាទវាមានឡឹងមានអីចឹងវាឃើញវាឃើញ តំរងគោឈ្មោលនិយាយរួមឲ្យតាគោញីប៉ុន្តែរុករៀងដោយគោឈ្មោលគឺអ្នកចិញ្ចឹមគោទាំងអស់គេសង្កត់សង្កល់ថាគោនឹងវាស្អាតដីសតែវារូករៀងដោយឈ្មោលគេចំណាំព្រៀបធៀបថាអូគោមេនេះដូចឈ្មោលអញ្ចឹងបាទអាហ្នឹងគឺជាចំណុចដែលវាស្អាតបាទបងប្អូនអាចមើលតកន្លែងផ្ទាត់ហ្នឹងហើយយើងយើងឈៀនមកដល់ខាងមុខអញ្ចឹងមកដល់មកដល់កន្លែងខាងមុខនឹងវិញ មានណាខ្លះគេមើលកាយបឺថាវាកាយក្លាចអត់ណាអីអត់ប៉ុន្តែបើសម្រាប់ឥឡូវខ្ញុំលើកទឹកចិត្តឲ្យបងប្អូនឬក៏អ្នកដែលចាំគោដំបងបាទចាំមើលទេដោយសារនាំរឿងឈឺក្បាលទេអាទាំងអស់ហ្នឹងប៉ុន្តែនៅមានជំនឿនៅជឿក៏មើលមើលទៅមិនបើអត់ជឿទេយល់មិនមែនថាមិនឲ្យជឿទេបងប្អូនប៉ុន្តែក៏បងប្អូនត្រូវគិតប្រចារណាក្នុងការជឿទៅលើជំនឿអីមួយដែរណា បងប្អូនគិតមើលថាកាយ៉ៅនៅលើសัตว์វាមិនអាចមកកំណត់ជោគវាសនារបស់មនុស្សយើងបានទេដូចសារមនុស្សគឺមានកាយ៉ៅខ្លួនឯងហើយបើកាយ៉ៅនៅលើមនុស្សគឺយើងមនុស្សជាអ្នកកំណត់គោលដៅឲ្យខ្លួនឯងបើស្អីបងប្អូនធ្វើក្នុងពេលបច្ចុប្បន្នហ្នឹងបងប្អូនខ្ជិលអនាគតតទៅបងប្អូនមានណាអត់មានទេហើយដូចគេទាយឲ្យឬក៏គេមើលដៃឲ្យថាហ្អែងថ្ងៃក្រោយហ្អែងសម្ណាងហ្អែងមានប៉ុន្តែទន្ទឹមនឹង នឹងសំនាងរបស់យើងគឺយើងពិតជាមានមែនព្រោះព្រេងវាសនាវាបានអើគេបានចារមកកំណត់ទៅលើបុគ្គលម្នាក់ម្នាក់ថាថ្ងៃក្រោយហ្អែងនឹងខ្ល้ายទៅជាសតីថ្ងៃក្រោយហ្អែងនឹងខ្ល้ายទៅជាអ្នកមានប៉ុន្តែក្នុងំតឹមពេលដែលគេកំណត់ឲ្យយើងហ្នឹងគឺយើងត្រូវផាំងខ្លួនឯងដែរការដែលយើងប្រឹងប្រែងខ្លួនឯងគឺយើងជួយឲ្យយើងហ្នឹងឆាប់ទៅដល់ព្រេងវាសនាឬក៏ជាអអ្វីដែលបានកំណត់ឧទាហរណ៍ថាបងប្អូនត្រូវបានស្ទះនៅក្នុងអាយុ30 30ឆ្នាំបងប្អូនមានផ្ទះផ្ទាល់ខ្លួនណាមានផ្ទះខ្លួនឯងហើយទៅអឺក្នុងអាយុ30ទៅគេទីយឲ្យគេទីយឲ្យថាបងប្អូនអឺនឹងនឹងនឹងបានណា30នឹងនឹងបានណាប៉ុន្តែក្នុងពេលដែលបងប្អូនដឹងខ្លួនឯងថា30បានបានដល់ពេលឥឡូវទឹមត25បងប្អូនអត់មានប្រឹងធ្វើអីទេបាទធ្វើការធម្មតាធម្មតាហ៊ូសួរថាបងប្អូនសម័យមើលថា30ឆ្នាំ អាយុយើង30ឆ្នាំនិងយើងបានផ្ទះទេបើយើងរងថ្ងៃយើងអត់អត់ព្រងផងចាបកកតជាម្បានទេវាគ្មានគ្មានគ្មានដូចនៅក្នុងវីដេអូដែលបងប្អូនដើរដើរសុកសុកអីស្រាប់តទៅទៅរើសកំបោបលុយអ្នកមានហើយយុវជនអ្នកមានវិញអ្នកមានគេទុកចិត្តយើងគេជឿយើងហើយគេឲ្យលុយយើងគេឲ្យឡានយើងទៅធ្វើការមួយគេបាទវាអត់មានទេបាទនៅក្នុងវាមាននៅក្នុងវីដេអូប៉ុន្តែសាច់ពិតជាក់ស្ដែងអត់អត់មានអញ្ចឹងឯង យើងបងប្អូនត្រូវតែប្រឹងខ្លួនឯងបាទដើម្បីទទួលបានអាអវ័យដែលយើងចង់បានហើយពេលការណាដែលយើងប្រឹងហើយជួនកាលបងប្អូនប្រឹងខ្លាំងទៅរហោស៊ីចំអីមួយទៅសម្រាប់បងប្អូនធ្វើផ្ទះបាននៅតាំងពីអាយុ27បានន័យថាប្រេងវាសនាយើងត្រូវ30បានបានផ្ទះនៅប៉ុន្តែពេលយើងប្រឹងទៅមាន មានន័យថាយើងប្រខោចពេលវេលាឲ្យកាន់តែលឿនជាងមុននៅក្នុងការដែលបានទទួលបាននៅត្រាប់ប៉ុនរបស់យើងបាទនេះគឺជាជំនឿដែលយើងជឿទូទៅហើយអ្នកកាន់សាសនាប្រពុតទាំងអស់គឺ អ de ឺខ្ញុំជឿថាมันខុសគ្នាទេដោយសារយើងប្រពុតសាសនាដូចគ្នាណាព្រោះមានកម្មផលវាមានផលប៉ុនពីចិត្តមុនចិត្តក្រោយអញ្ចឹងទៅឥឡូវយើងកុំឲ្យវែងឆ្ងាយទៅលើអាទាំងអស់ហ្នឹងចាំបងប្អូនទៅស្ដាប់លោកទេពបន្ថែមទៀតទៅហើយខ្ញុំមកបន្តមេគោរបស់យើងនៅកន្លែងគេហៅកម្ចៅកលាចអីហ្នឹងគឺបងប្អូនអាចម្បាច់មើលទេយើងម្លងចោលតោះឥឡូវយើងមកមើលកន្លែងក្បាលគោកន្លែងក្បាលគោនេះពីជ្រើនគឺ គ <laughs> so, you know? ឺគោទាំងឈ្មោលទាំងແມ່គេអាចដែរចង់យកគោនឹងផ្កាយកបាលហ៎បើនៅក្នុងខ្មែរយើងវាអត់មានបញ្ហាទេប៉ុន្តែនៅនៅបងប្អូនសម្រាប់អ្នកចិញ្ចឹមគោកឡោឬក៏ចិញ្ចឹមគោសម្រាប់លក់ទៅខាងក្រៅប្រទេសជាពិសេសទៅយួនគេអត់អត់យកទេហ្មងនិយាយរួមគោផ្កាយកបាលលុយແມ່នេះ ទុំឯកខ្ញុំថតណាបើនៅខ្មែរយើងគេទិញធម្មតាប៉ុន្តែបើសម្រាប់អ្នកចំចំដាក់ក িলো ឬក៏ចំចំយកទៅខាងស្រុកវៀតណាមអញ្ចឹងគឺគេអត់យោឯងព្រោះព្រោះនេះគឺជាបើធ្លាប់ធ្លាប់តាមដឹងធ្លាប់ដឹងខ្ញុំសួរនាំគេគេថាអាហ្នឹងវាជានិមិត្តរូបនៃនៃទ ung ជាតិរបស់ប្រទេសគេអញ្ចឹងគេអត់កាប់ទេគោប្រភេទហ្នឹងមិនថាកាប់ម្បានទេកាប់បានប៉ុន្តែគឺគេអត់យោ និយាយយើងនិយាយរួមគេអត់យកពីព្រោះថាឆ្នាំ2000ចូលក្នុង2017មកដល់2022នេះគឺយើងពេញនិយមចំគោលក់ឲ្យវៀតណាមដោយសារវៀតណាមគឺចង់មកទិញឬក៏យើងដឹកទៅវៀតណាមយកទៅលក់បានថ្លៃជាងនៅខ្មែរយើងអញ្ចឹងទៅយើងបត់បែនសេភាបការហើយនឹងតាម នៅទីផ្សារហ្នឹងគឺទៅតាមគេដែរអញ្ចឹងបានមានជំនឿមួយបងប្អូនថាអូឲ្យទៅគោផ្កាយក្បាលគោសគោក្បាលគោអីហ្នឹងគឺអត់យោអាហ្នឹងអឺវាវាអញ្ចឹងបងប្អូនប៉ុន្តែបើយើងជាអ្នកចិញ្ចឹមយើងអត់មើលឯអាហ្នឹងបាទយើងមើលតែយើងមើលតែដូចខ្ញុំប្រាប់មិញទៅពីព្រោះថាយើងចិញ្ចឹមយកកូនយើងមិនតែចិញ្ចឹមអឺស្អីស្អីផ្សេងអញ្ចឹងណាបាទអញ្ចឹងបងប្អូនអាផ្កាយក្បាលហ្នឹងមួយដូចជាទូទៅបាទ គោមើមើទូទៅចំណុចដែលខ្ញុំប្រាប់ទៅលើមេបាយទាំងអស់ហ្នឹងបងប្អូនអាចមើលធូរធួសិនទៅហើយបើចង់លំអិតចាំខ្ញុំធ្វើវីដេអូលំអិតឲ្យបងប្អូនបានដឹងហើយអឺចាំចាំមើលពេលနှောင်းបើមិនមានបងប្អូនឆ្ងល់ច្រើនគ្នាខ្ញុំចាញ់វីដេអូមួយឲ្យមើលហ្មងឥឡូវសម្រាប់ជារួមគោបាយដែលខ្ញុំនិយាយប្រាប់ជូនបងប្អូនខាងលើហ្នឹងគឺមានប៉ុណ្្នឹងសិនណាហើយមិនមែនមានតែប៉ុណ្្នឹងទេមានរឿងអីផ្សេងទៀតណាបាទ តោះយើងបតមកមើលមេគោកាត់អញ្ចឹងបងប្អូនមេគោកាត់ក៏យើងមើលដូចគ្នាដែរបងប្អូនមើលដំបងគេគឺគេមើលក្បាលណាដោយសារផែនគោកាត់នេះគឺជាគោគេហៅគោផែនហើយដោយសារតែបើមេបាយវាអត់មានវាមិនហ្នឹងជាគោផែនទេវាជាមេបាយមេបាយហើយគោផែនហ្នឹងផែនយ៉ាងម៉េច ផែនមកន័យថាវាមានវាជាគម្ពីរគម្ពីរផែនស្អាតអញ្ចឹងណាអញ្ចឹងគេហៅថាគោផែនវាមានរុកមានឆោមអានឹងគេហៅផែនជំនាញផែនគោនេះផែនគោនោះអញ្ចឹងណាបាទអញ្ចឹងបងប្អូនមើលដបងគេគោចាប់ដើមមើលដបងគេថាវាល្អមែនល្អគឺមើលលើក្បាលណាបើសិនជាវាក្បាលក្បាលរៀងកោងលក្ខជាតិវាធំបន្តិចអានឹងគឺវាចាប់ដើមស្អាតស្អាតពីចំណុចហ្នឹងបាទហើយគោក៏វាថ្លៃតាមហ្នឹងឯងគោខ្លះ កបាលអត់ធ្វើក ाউ ងឯកបាលត្រង់ដូចមេនេះហិចឹងតម្លៃវាទូទៅប៉ុន្តែរបស់វាយើងក ाউ ងខ្លាំងដូចមនុស្សមានខ្ទង់ចមោះបងប្អូនដូចថាមនុស្សខ្លះខ្ទង់ចមោះរៀងលើករៀងស្រួលចឹងទៅធ្វើឲ្យមុខគាត់រៀងតូចស្អាតចឹងណាបាទគោវិញដូចគ្នាគោពេលមានកដောင်းមានកដောင်းកបាយក ाউ ងហ្នឹងគឺវាស្អាតដូចគ្នាបន្ទាប់មកទៀតស្នែងស្នែងរបស់វាវាមិនត្រង់ឆ្កយឆ្កយទៅលើឯងបាទវារៀងវារៀងបើយបើយទៅក្រោយបន្តិចហ្នឹងដូចតែមនុស្សសិតសក់ សត្វសក់រៀងសត្វមកក្រួយតែមិនមែនខោលណាបាទស្នែងខោលនឹងមាននិយាយថាស្នែងវាបាក់ចូលក្បាលវាវិញបាក់អាស្នែងគោបាក់បាក់ចូលមុខគោហ្នឹងអាហ្នឹងស្នែងខោលបើបើស្នែងគោផែនរៀងបើយទៅក្រួយវាមិនមែនសួចសួចចឹងឯងបាទបន្ទាប់មកទៀតបងប្អូនមើលបឺកវៀមើលបឺកថាបឺវាហ្នឹងរៀងវែងរៀងវែងធ្លាក់ស្អាតអត់ឬក៏វារៀងខោចគោខ្លះវារៀងខោចចឹងអត់ស្អាតទេ បាទអាហ្នឹងខ្ញុំនិយាយពីមេគោកាត់ណាបងប្អូនមើលតាមហ្នឹងបាទអញ្ចឹងយើងមើលកលែងបឿវាហើយយើងហោពីបឿក្រោមបឿហ្នឹងមកមុខនេះយើងមើលលើក្អោមាត់ណាអញ្ចឹងគោកាត់ឬក៏គោគោបាយជាទូទៅគឺវាក្អោមាត់ធំស្រាប់ហើយដោយសារវាប៉ាកែតสีស្មៅអញ្ចឹងគោកាត់ពីច្រន់មាត់វានឹងស្រួយស្រួយបាទមាត់ស្រឹងស្រួយអញ្ចឹងគោដែលមានមាត់ស្រួយគឺវាអត់ប៉ាកែតสีទេបងប្អូនគឺវាអត់ប៉ាកែតสีទេដល់អញ្ចឹងទៅ អ្នកចំគោក៏ចង់បានគោដែលមានក្អោមាត់ធំហើយការដែលយើងសម្គាល់ថាក្អោមាត់ធំហ្នឹងយ៉ាងម៉េចគឺបានន័យថាអាចច្វែកមាត់ខាងលើវាហ្នឹងគឺវាវាធ្លាក់វាធ្លាក់ឯងកបောင်းធំហ្នឹងប្រហែលប្រហែលថាធំយ៉ាងម៉េចបើអត់មានគោព្រាបអញ្ចឹងបងប្អូនអាចមើលទៅមាត់រៀងធំញ៉ៃរួមក្បាលទៅមើលសាមីក្បាលកោងស្នែងយ៉ាងបើទៅក្រោយបន្តិចហើយមាត់រៀងធំក្អោមាត់រៀងធំបន្ទាប់មកថ្ញវាអត់បាក់ទេបាទថ្ញអត់បាក់ មានន័យថាបើសិនឯកូននោះអាចតាត់កាច់ថ្មិញប្រៃបានន័យថាមេគោយឹងនៅទៅធំបតព្រោះសិនវាកាច់ថ្មិញហើយដោះថ្មិញសុកដោះថ្មិញសុកហើយអានឹងគោលែងធំហីបាទមិនមែនមែនដោះផ្្លៀមលែងធំផ្្លៀមហ្នឹងណាមានន័យថាតាត់ទៅវាកាច់ថ្មិញវាអស់ហើយអានឹងបានគោលែងធំអញ្ចឹងដល់ពេលគោគោចាប់ দাঁ មចាស់បានន័យថាវាកាច់ថ្មិញអឺសុកនឹងចៅអស់ទៀតអានឹងគោមេយឹងចាស់ហើយបាទអញ្ចឹងយើងមកមើលបឺបឺកកហ្នឹងក៏យើងដឹងដែរថាយករៀង បឋមបងប្អូនមើលទៅលើបោកអញ្ចឹងអញ្ចឹងមេគោដែលស្អាតជាប្រភេទពូជគោកាត់ដែលល្អគឺបោកពស់នេះដូចបោកពស់ដូចមេហ្នឹងអញ្ចឹងណាបងប្អូនវាមានបោកវាវាមិនក្រៀបស្មើថេញណាគោកាត់ជាទូទៅគម្រោ ខ្នងនឹងរៀបស្មើហ่ะកម្រវាអត់បោកហ่ะអញ្ចឹងគោដែលគេចង់បានបោកដោយសារគេចង់បានដូចថ្មលណាដូចខ្ញុំជំរាបជូនអញ្ចឹងថាចង់បានដូចគោថ្មលថ្មលវាមានបោកវាមានខាងក្រមអញ្ចឹងតែតើយើងមើលបន្ទាប់ពីវាមានបោកហើយបងប្អូនអាចចោះមកក្រមបន្តិចមកគឺយើងមើលទៅលើឆ្អឹងណាឆ្អឹងឆ្អឹងគោគឺគឺធំគឺគឺរាងធំហ่ะបាទធំនេះអាកម្មៃ អានកម្មៃខាងមុខហ្នឹងគឺយើងធំហើយរឹងមាំយើងមើលទៅឃើញខាគោហ្នឹងច្អឹងធំរឹងមាំហ្មងណាបាទហើយបងប្អូនមើលចុះមកក្រោមមកគោហ្នឹងកាច្អកដៃកាច្អកជើងវានៅល្អអត់ជូនកាគោស្អាតទាំងអស់បន្តែក្លិដ្ឋកាច្អកអាហ្នឹងយើងអត់យកទេព្រោះយើងចិញ្ចឹមយូរឆ្នាំគោទៅអស់កាច្អកបានអីជាន់ដីបានអីនេះទៀតអញ្ចឹងវាឈឺហើយឈឺវាកងតាំងថ្ងៃណាមួយវាអន់ស៊ីចំណីដោយសារវាឈឺកាច្អកឈឺអីអញ្ចឹងណាហើយវាមានបញ្ហាប្រឈមនៅពេលដែលយើងបាញ់ទឹក ទៅអឺដូចថាទឹកដកទឹកអីចឹងវាអាចនឹងអុចក្តាមទៀតហ្នឹងហើយអញ្ចឹងបងប្អូនមើលទៅលើកញ្ចក់ដៃកញ្ចក់ជើងរបស់គោដែរហើយក្នុងការមើលកញ្ចក់ដៃកញ្ចក់ជើងហ្នឹងវាមានកញ្ចក់ខ្លះគេហៅគោជើង3គោជើង3ឬក៏គោស្នែង3បាទបានន័យថាគោវាជើងជើង4ធម្មតាប៉ុន្តែសម្រាប់ទឹកកញ្ចក់ជើងវាមានជើងក្រោយមួយពណ៌សពណ៌សទៅដាច់តវាអញ្ចឹងបានន័យថាយើងរាប់1 2 3នេះគឺពណ៌ខ្មៅសម្រាប់តែជើងមួយទេពណ៌សគេហៅថាគោជើង3អញ្ចឹងគោជើង3ហ្នឹងបើសម្រាប់អ្នកចិញ្ចឹមដាក់ក្នុងក្រុមទៀះយកតែចិញ្ចឹមក្នុងទៀះគឺអត់ល្អទេអាហ្នឹងបាទសម្រាប់យកយកចិញ្ចឹមនៅទៀះបាទឥឡូវមិនមើលបងប្អូនចិញ្ចឹមលែងចាអាហ្នឹងគេអត់មានបញ្ហាអីទេអាហ្នឹងគឺចិញ្ចឹមបានបន្ទាប់មកទៀតគោស្នែង3អញ្ចឹងតែសម្គាល់ថាគោស្នែង3ហ្នឹងនៅកន្លែងណាស្នែងវាមានតែ2ធម្មតាបងប្អូន ពីធម្មតាប៉ុន្តែវាមានដុតពណ៌សឬក៏ដុតពណ៌អីមួយនៅចំកដាលក្បាលវាហ្នឹងបានមិនមែនមែននៅចំពីមុខថ្ងាស់វាណានៅកដាលក្បាលមានហ្នឹងនៅលើនេះនៅលើកន្លែងជួស្នែងហ្នឹងបានហៅថាបើវាមានពណ៌សមានអីវាជាគោស្នែង3អញ្ចឹងគោស្នែង3អ្នកចំតាមផ្ទះក៏គេអត់ចង់ឲ្យយកទៅចំដែរដោយសារតែប្រភេទគោគោស្នែង3គោជើង3គេហៅគោកតុយសឬក៏គោមានបដូ ពសឬកោវាផ្ពោះខ្មៅដែរបណ្ណៃវាលាយពណ៌ផ្សេងទៀតវាមិនមែនសុតសុតទេអញ្ចឹងបានន័យថាយើងយកវាទៅចិំឬកោនេះកាជើនៅតាគៀតនេះបាទអញ្ចឹងកោប្រភេទហ្នឹងគឺអឺពេលដែលយើងទិញមកទោះបីជាវាស្អាតយ៉ាងណាកោវាត្រូវធ្លាក់ថ្លៃ4ចំណុច4ចំណុចដែលត្រូវធ្លាក់ថ្លៃហ្នឹងគឺយើងខាត20ម៉ឺន30ម៉ឺនឯតាមហ្នឹងប៉ុន្តែបើវាអត់មានជាប់ តួកន្លែងនឹងទេគឺគោយើងតម្លៃ3លាន5គឺយើងលក់បាន3លាន5ពេញណាបងប្អូនប៉ុន្តែបើវាមានជាប់ចំណុចដូចខ្ញុំប្រៀបជូនបងប្អូនហ្នឹងគឺអ្នកតេងគោគេគេកាត់គេកាត់គេកាត់លុយយើងសុំខុសមួយកាត់50000ខុសពីរកាត់50000អីចឹងទៅដល់ពេលកកូតវាខ្មៅឡើងឲ្យ50000វិញទៀតដល់ពេលមកមើលកន្លែងផ្សិតវាវាមានផ្សិតអត់វាមានផ្សិតឡើងឲ្យ100000អីចឹងបងប្អូន អូនអានឹងរបៀបគេទិញគោគេទិញគោគេមើលគោគេយកអញ្ចឹងហើយសួរថាបងមិនមិនដឹងថាចោចាតម្លៃគោនឹងគោនឹងតម្លៃប៉ុណ្ណាអីប៉ុណ្ណាបាទគឺបានន័យថាដំបងគឺអ្នកលក់អ្នកលក់គោហៅយើងទៅទិញនឹងគឺដាក់តម្លៃឲ្យយើងសិនដល់អញ្ចឹងយើងអ្នកអ្នកទិញគោយើងយើងមិនទៅវឹបឡើងទៅតតថ្លៃគេទាំង mong ឯងគឺយើងមើលមកជុំតួវា បាទមើលមជ្ឈមទូវិអាហ្នឹងລະវិបគេតិញគោតាមផ្ទះបើណាបងប្អូនប្រវ๋าអាហ្នឹងវិញឆ្ងាយយឺងមិនអាចធ្វើបានបើយើងមិនមែនអ្នកជំនាញក្នុងការគេហៅថាគ្រូគោទេយើងមើលមិនដឹងទេយើងយកយើងតិញគោនៅក្នុងក្រោលស្រាប់វាល្អជាងណាយើងអត់ចាំបាច់សំខាន់លើកដំណុកចិត្តបងប្អូនថាតិញគោនៅក្នុងក្រោលវានិយាយរួមវានៅតែល្អជាងប្រៀបដូចយើងយើងតិញម៉ូតូតាមផ្ទះអញ្ចឹងបងប្អូនគេលក់ម៉ូតូអាសងមួយថ្មីជ្រឹង អីអត់សូវជីអត់សូវអីប៉ុន្តែបងប្អូនមានអារម្មណ៍មួយថាអត់សូវចង់ទិញបើនៅបើម៉ូតូនៅក្នុងឃ្លាំងហើយឃ្លាំងនឹងមានគូមានមានម៉ូតូច្រើនបងប្អូនគិតថាវាមានជំរឿសមានជំរឿសហើយម៉ូតូក្នុងឃ្លាំងគេគេយកលៀងតាក់គេបោលាគេអីទូបីជាខុសតម្លៃនៅម៉ូតូតាមផ្ទះពី300ក៏បងប្អូនទិញឃ្លាំងដែរមែនទេដោយតែគ្នានឹងការដែលយើងលក់គូចាញ់ទៅឲ្យជូនបងប្អូនក៏វាដូចគ្នាតម្លៃលើសពីតាមផ្ទះតិចតួចប៉ុន្តែបងប្អូនកំង10ចាញ់10 តើមក20យកយកប៉ុណ្ណឹងទាំង20ចេញ20អញ្ចឹងតែហ្នឹងវាខុសគ្នាអញ្ចឹងអឺហ្នឹងហើយបងប្អូនអឺយើងនិយាយដល់ដល់កន្លែងមើលមើលមានផ្សិតដំបងយើងមើលឆ្អឹងរាងធំមានផ្សិតមានបោកក្បាលរាងកោងតិចតើហើយស្នែងស្នែងវាមិនមែនខោលទេកោអូបព័ទ្ធរាងធំបឺវារាងធ្លាក់ហើយគូតក្រួយហ្នឹងក៏ទួយអត់ស្មើដីបាទក៏ទួយអត់ស្មើដីអឺ កូនខ្មៅអីតិចទៅផ្លែដោះផ្លែដោះរៀងវែងហើយកន្សោមដោះរៀងធំអាហ្នឹងបានន័យថាគោយើងចាប់ដើមជាមេមួយដែលមានមានផែនស្អាតបាទអាគោផែនស្អាតហ្នឹងបើតម្លៃ3លៀន5លក់បាន3លៀន5តែហ្មងហើយបើគោជាប់ផិនវិញគោជាប់ផិនបានន័យថាវាមានផិនភៀកកន្លែងណាមួយដែលវាជាប់สนาม ឬកោវាយ៉ាងម៉េចជាប់ស្នាមនៅលើគោវាមិនអយះខ្នងយះអីហ្នឹងវាន័យថាវាជាប់กระจายកลายណាមួយដូចខ្ញុំប្រាប់អញ្ចឹងអាហ្នឹងគេហៅថាគោជាប់ផិនជួនកាលទៅកទុយវាខ្មៅប៉ុន្តែវាមានបដោពណ៌សអាហ្នឹងគេហៅជាប់ផលិតតែអគោហ្នឹងដោះ4ឯប៉ុន្តែស្រាប់តែគេប្រទូតផលិតមើលទៅឃើញដោះមានចប៉យមួយពោកមួយទៀត2 3អញ្ចឹងទៅអាហ្នឹងគោដោះ7ក៏វាជាប់ផិនដែរហើយគោដែលវាអត់មានផ្សិត អត់មានអីហ្នឹងអានអត់ជាប់ផិនទេពីព្រោះថាអានេះពីកំណត់វាអញ្ចឹងបងប្អូនខ្លះគាត់ចង់បានតម្លៃធូរថ្លៃគាត់អត់សូវយកមេគោជាប់ផ្សិតទេហើយអាគោជាប់អាគោមានផ្សិតហើយនឹងមេគោអត់ផ្សិតហ្នឹងអឺវាអត់កំណត់ទៅលើគោយើងអើឲ្យកូនឬមិនឲ្យកូនទេបងប្អូនអាហ្នឹងគឺมันកំណត់ឯងគ្រាន់ថាគោមានផ្សិតវាស្អាតគោអត់ផ្សិតវាអត់ស្អាតហ្នឹងហើយហើយគោខ្លះមានផ្សិតដែរប៉ុន្តែបោកអត់មានគាត់ស្អាតដែរហើយ អើតម្រងមេគោខ្មៅនេះគឺវាសំសួនជាគោប្រភេទគោកាត់ហើយហើយគោកាត់គឺគេចង់បានតម្រងហៀងមេអញ្ចឹងវិញឲ្យកូនបងប្អូនណាសពកពស់វាមិនថក់មិនមិនបើកធំទៅប៉ុន្តែសពកពស់ប៉ុណ្ណឹងគឺគឺយើងមកលមមចំបាទមកលមមចំខ្ញុំញ៉ៃរឿងយូរដែរបងប្អូនធ្វើមកវីដេអូធ្វើអត់អស់ហេប្រហែលជាត្រូវចំណាយពេលអឺធ្វើឡាយពី3វីដេអូទៀតដើម្បីឲ្យបងប្អូនចេះរបៀបមើលគោហើយថ្ងៃក្រោយទៅ អឺនេះជាការចែករំលែករបស់ខ្ញុំពីព្រោះថាការចែកពំលែករបស់ខ្ញុំជាទូទៅហ្នឹងខ្ញុំចែកខ្ញុំឲ្យត Detail ហ្មងនិយាយទៅខ្ញុំខ្ញុំចែកឲ្យបងប្អូនត Detail ពីរបៀបចែកគទេសហ្នឹងហើយកម្រមានអ្នកគេអឺចែកជូនបងប្អូនទៅអញ្ចឹងតែលោកសាតភីចិនចិនទៅអ្នកអួតនៅក្នុង Facebook អឺនរណាចែករំលែកដោយសុចរិតជូនប្រជាពលរដ្ឋទេគឺភីចិនអឺគ្រាន់តែចេញវីដេអូមកចំមកគោ800ក្បាលហើយទិញស្មៅម្ដងពីរ300ហាប់ អើពីពី300តោនឯងអញ្ចឹងហឺសួរថាអ្នកគ្នាញឹមដំបងទៅចង់ចាប់ដ้ามដំបងតាគ្នាមានលទ្ធភាពណាចាប់ដ้ามមកអញ្ចឹងមានន័យថាយើងមិនត្រូវចាប់ដ้ามពីទூចទៅធំមែនទេដល់ពេលយើងឡើងកម្មចម្ដើឡើងមកកម្មកម្មទៅដល់ពេលថ្ងៃក្រោយយើងធ្លាក់មកកម្មក៏យើងអាចមានកម្លាំងចិត្តឡើងមកកម្មតទៀតដែរបើយើងឡើងលេងជន់ទី6ហើយលេងធ្លាក់មកអាហ្នឹងគឺបាក់កតហ្មងបាទអញ្ចឹងបងប្អូនចាប់ដ้ามពីទூចទៅខ្ញុំពីដំបងពីទூចទៅដែរបាទ បិសាតរៀងលងិតហ្នឹងបងប្អូនហើយចំណុចទាំងអស់ហ្នឹងដែលខ្ញុំជំរាបជូនបងប្អូនហ្នឹងអាចមើលត្រុសត្រុសតាមហ្នឹងហើយមានចម្ងល់អីចាំឆាតបើស្ទួរខ្ញុំមកហើយខ្ញុំញុំធ្វើវីដេអូរបៀបក្នុងការមើលគោហ្នឹងបន្តទៀតបើសិនជាបងប្អូនបានយល់ច្រើនគ្នាហើយក៏យល់ទៅហើយវីដេអូនេះដែរអឺផ្ញើទៅដល់អ្នកដែលគាត់មានចំណងចង់ចិញ្ចឹមគោហើយគាត់ចង់ចេះមើលគោពីដំបូងបាទបើសិនជាអ្នកចេះមើលហើយមានកលលៃណាខុសទាស់ កំចកងកន្លែងណាសូមបងប្អូនជួយណែនាំមកខាងខ្ញុំវិញផងដោយសារតែខ្ញុំជំនន់ខ្ញុំនេះគឺជំនន់សម័យដីជោហើយនៅក្នុងសកសន្តិភាពដល់ពេលអញ្ចឹងទៅយើងចំកោនឹងគឺ